ំឡឹងតែមកខ្ញុំញ៉ាលុយសំឡឹងតែមកខ្ញុំតាខ្ញុំចោះឆាតទីអីបានជាចាប់អារម្មណ៍ធ្វើខ្ញុំរឹងខ្លួនណាស់ខ្លាយបើមើលចំខ្ញុំក៏មិនថានីមើលនឹងឡប់កាប់ញ៉ាហាងដូចជាផ្លែកមន់ស្រីហាងដូចជាផ្លែកមន់ប្រៃមកខ្ញុំរស់រៀងយ៉ាងណាសាហាតែខ្លាចណាស់ខ្លាយព្រោះមិនស្អីក៏មិនសូវអត់ខ្ញុំនៅមេម៉ាយរួសែនសបាយចិត្តរាល់ថ្ងៃគ្មានចិត្តទួងប្រងាប់លុបយកមកយកលុយកាន់ខ្វះចាយនៅសបាយទ្រពធនរួចខ្ញុំក៏បានរំរងរំលៀនសុំស្នេហ៍អើយតែឃើញមុខគេម្ដងដងណានៃពួនតែពីក្រោយខ្នងលួយសំឡឹងតែមុខខ្ញុំញ៉ាលួយសំឡឹងតែមុខខ្ញុំតាខ្ញុំចោះឆាតទីអីបានជាចាប់អារម្មណ៍ធ្វើខ្ញុំរឹងខ្លួនណាស់ខ្លាយបានមើលចំខ្ញុំក៏មិនខានីមើលនឹងឡាប់កាប់ញ៉ាហាងដូចជាផ្នែកបានស្រីហាងដូចជាផ្នែកបានស្រីបើខ្ញុំរស់រៀងយ៉ាងណាសាហាតែខ្លាចណាស់ខ្លាយព្រោះមិនស្អីក៏មិនសូវអត់ខ្ញុំនៅមេម៉ាយរួសែនសបាយចិត្តរាល់ថ្ងៃគ្មានចិត្តទួងប្រងាប់លុបយកមកយកលុយកាន់ខ្វះចាយនៅសบายនឹងទ្រពធនរួចខ្ញុំក៏បានប្រងប្រងរាប់លៀនតាមស្នេហ៍ប៉ុណ្ណអូន22ឆ្នាំមិញនេះគ្រាន់តិចអើយតែឃើញមកគេដំដងណានៃពួនតែពីក្រោយខ្នងលុយសំឡឹងតែមកខ្ញុំញ៉ាលុយសំឡឹងតែមកខ្ញុំតាខ្ញុំចោះឆាតទីអីបានជាចាប់អារម្មណ៍ធ្វើឲ្យខ្ញុំរឹងខ្លួនណាស់ខ្លាយបើមើលចំខ្ញុំក៏មិនខានីមើលនឹងឡាត់កាផ្ញាហាងដូចជាផ្លែកមន់ប្រៃហាងដូចជាផ្លែកមន់ប្រៃបើខ្ញុំរស់រៀងយ៉ាងណាសាយហាតែខ្លាចណាស់ខ្លៃព្រោះមិនស្អីក៏មិនសូវអត់ខ្ញុំនៅមេម៉ាយរួសែនសបាយចិត្តរាល់ថ្ងៃគ្មានចិត្តទួងប្រងាប់លុបយកមកយកលុយកាប់ខ្វះចាយនៅសบายតែទ្រពធនរួចខ្ញុំក៏បានប្រប្ររាប់លៀនតាមស្នេហ៍អើយតែឃើញមុខគេម្ដងដងណានៃពួនតែពីក្រោយខ្នងលួយសំឡឹងតែមុខខ្ញុំញ៉ាលួយសំឡឹងតែមុខខ្ញុំតាខ្ញុំចោះឆាតទីអីបានជាចាប់អារម្មណ៍ធ្វើឲ្យខ្ញុំរឹងខ្លួនណាស់ខ្លៃបានមើលចំខ្ញុំក៏មិនថានីមើលនឹងឡប់កាផ្ញាហាងដូចជាផ្នែកមន់ប្រៃហាងដូចជាផ្នែកមន់ប្រៃបើខ្ញុំរស់រៀងយ៉ាងណាស្អាតហាតែខ្លាចណាខ្លៃព្រោះមិនស្អីក៏មិនសូវអត់ខ្ញុំនៅមេម៉ាយរួសែនសបាយចិត្តរាល់ថ្ងៃគ្មានចិត្តទួងប្រងាប់លុបយកមកយកលុយកាន់ខ្វះចាយសบายត្រាប់ធនរួចខ្ញុំក៏បានរប្រងរប់លៀនតាមស្នេហ៍
ើញចាអត់ទេលឺហៅថាឲ្យបើបាន22អស់ទោះអញ្ចឹងឥឡូវដាក់22ជូនគាត់ទៅរួមក្បែរតែម្ដងចាប៉ុន្តែគាត់ស្ដាយគាត់ខ្ញុំមើលទៅគាត់ទៅមកគាត់អៀនគាត់អៀនអ្នកមេម៉ាយហ៎គាត់ទៅមហោរីហើយតែគាត់អៀនអ្នកមេម៉ាយពីព្រោះអីពីព្រោះអ្វីដែលគាត់ត្រូវចូលរៀនណោះចាគឺគាត់ចាំយកផ្នែកជំនាញលោកទី1ចាកាយវិការគាត់ទន់ភ្លន់ព្រោះថាយើងមហោរីចារបាំបុរាណបុរាណអញ្ចឹងរបស់យើងគឺយើងត្រូវតែទន់ភ្លន់ចាអញ្ចឹងគាត់ទៅមេម៉ាយសប្បាយចិត្តអត់បានទេ